សួស្តីចាជម្រាបសួរអោដួងបុប្ផាគុន្ធាសំសាយតារីនៅឆ្ងាយឆ្ងាយពីហត្ថាអរិមរងីប្រក្តីប្រាថ្នាចង់បានផ្កាមករួមរាំងមេត្រីប្រអើយប្រលងងមិនចែយល់ចិត្តប្រាណមកគៀកកាយប្រានឹងអនណៃនាយថាប្រែងយ៉ាងពីបបេគូស្នេហ៍គូស្នន់គូចិត្តមេត្រីចិនដាមានន័យនៃពិនជាស្នេហ៍អរសានអើយ